សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមួយឈុតនេះក្មេងជើងវ័យសាហាវឡាប្រិយាដាក់មួយឈុតនេះឈោកបែរឡានទំនើបរបស់ខ្លួនធ្វើឲ្យម្នាក់ម្នាក់មើលភ្លឹងមួយរយៈពេលចុងក្រោយនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដ៏ជោគជ័យម្នាក់អ្នកនាងឡាប្រិយាបានប្រឡូកក្នុងវិស័យសិល្បៈដោយបានចេញថតវីដេអូចម្រៀងជាញឹកញាប់និងបានចូលរួមកម្មវិធីទូរទស្សន៍ជាច្រើនផងដែរដែលធ្វើឲ្យរូបនាងកាន់តែទទួលបាននូវការចាប់អារម្មណ៍ក៏ដូចជាគាំទ្រពីមជ្ឈដ្ឋានមហាជនជាច្រើនឡាប្រិយាមិនត្រឹមតែពូកែវោហារស័ព្ទក៏ដូចជាពូកែលក់នោះទេនាងក៏មានរូបសម្រស់ស្រស់សោភ័យអសាច់សក្តិដូចបណ្ដូលជេង ជាពិសេសជាមួយនឹងឈុតពោសខោពោសអាវពោសជាមួយនឹងស្បែកជើងប៉ាតាពោសទៀនកាន់តែលើកសម្រស់លើប្រយ៉ាងឡើងក្មេងជើងវៃឈោជិនរថយន្តស្រីទំនើបរ៉ូរ៉យពោសរបស់ខ្លួនទៀនធ្វើឲ្យមហាជនឃើញហើយភ្លឹកគ្រប់គ្នាចាមួយឈុតនេះលើប្រយ៉ាពិតជាស្អាតខ្លាំងមែនទែនមិនសមនឹងអាយុរបស់គាត់សោះ មិនថារៀងក៏ដូចជាសាច់លឹងសក្តិជ័យធ្វើឲ្យគេមិនសរសើរមិនបានចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពរមេនជាបន្តទៀតដែលតេតងទៅនឹងខេមបានត្រឹមទូរងនៅកាឡាក់ស៊ីចាថាតើទូរងនេះមានន័យបែបណាឥឡូវយើងតាមដានពរមេនលំអិតទាំងអស់គ្នា ดาราจำเรียงบนสนารันหาเข้มในแต่บรรทอมีนเพียบระบายระบายนักผลิตกรรมกาแล็กซีบรรทอปิดดาวจันปิทอนแต่งจำรงจำรานุเข้มตระบานตรนุมทมัยรุ่นอ้อยเทวเจียได้กูจมวยนังใส่สระตอนจันใส่มาแต่งบัดฉลองฉลอยนังโคเวอร์ปีคณิตตะวินตะมงตัวเจียอย่างนั้นเข้มอาจเทวตรมเจียตัวร้องโรบกาแล็กซีปนอขณะได้ดาราจำเรียงสโนลนังสำคัญโรบพลิตกรรมทมัยตายเมียนลอยจรานี้ គឺកម្ពុជាតារាចម្រៀងលោកព្រៀបសវណ្ណអ្នកជំនាញសិល្បៈបានលើកឡើងថាខេមនឹងទទួលបានបទពិសោធន៍ល្អៗពីព្រៀបសវណ្ណបន្ថែមទៀតជាមិនខានដើម្បីអភិវឌ្ឍខ្លួនខ្ល้ายទៅជាតារាចម្រៀងល្បីល្បាញជាងនេះទៀតអំឡុងពេលដែលរូបគេមានឱកាសជ្រោកនៅផលិតកម្មជាមួយលោកព្រៀបសវណ្ណចំពោះមូលហេតុដែលពេលនេះកាឡាក់ស៊ីប្រឹងលើកព្រៀបសវណ្ណជាងគេនោះគឺដោយសារតែលោកមានអាយុ46ឆ្នាំទៅហើយ ចំណែកខេមវិញនៅមានពេលវេលាច្រើនទៀតក្នុងការសាងកេរ្តិ៍ឈ្មោះឲ្យកាន់តែសាយភាយខេមធ្លាប់ជាតារាចម្រៀងសំខាន់របស់ផលិតកម្មថោនហើយបានជ្រើសផ្លូវកិច្ចចេញពីហងមាសទៅផ្ញើខ្លួនជាមួយនឹងកាឡាក់ស៊ីដោយខេមធ្លាប់អះអាងថាទំនាក់ទំនងរវាងលោកនិងថៅកែផលិតកម្មរាប់អានគ្នាដោយបងប្អូនបង្កើតអញ្ចឹង ការឈរជើងនៅផលិតកម្មថ្មីនេះខេមមិនធ្លាក់កូតឡើយព្រោះត្រូវបានអ្នកគ្រប់គ្រងទម្លាក់បទចម្រៀងថ្មីៗឲ្យច្រៀងជាបន្តបន្ទាប់ខេមក៏បានចាប់ដៃជាមួយតារារួមអាជីពស្និទ្ធស្នាលពីររូបបើកភោជនីយដ្ឋានផងដែរដែលត្រៀមសម្ពោធនៅដើមខែធ្នូឆ្នាំ2020នេះដោយឡែករឿងស្នេហាវិញខេមក្រោយពីចែកផ្លូវជាមួយស្រីស្អាតសាច់សក្តិជ័យដែលជាតារាសម្តែងម្នាក់មកពីខេត្តកំពតនោះពេលនេះអតីតតារាថោនរូបនេះ បានភ្ជាប់ស្នេហ៍ជាមួយនារីម្នាក់ជាអនិកជនខ្មែរមកពីបារាំងមានឈ្មោះថាស្រីកាផងដែរប៉ុន្តែខេមមិនដែលហ៊ានបណ្ដើសង្សារថ្មីជាចំហនោះឡើយដោយគ្រាន់តែអះអាងថាយ៉ាងយូរត្រូវការពេល2ទៅ3ឆ្នាំទៀតទើបរៀបការចាពាក្យដែលថាខេមបានត្រឹមជាតួរងនៅកាឡាក់ស៊ីនោះមានន័យថាដោយសារតែពេលនេះលោកព្រៀបស្វាន់បានចូលក្នុងផលិតកម្មនេះដែរ ហើយក៏ជាកំពូលតារាចម្រៀងជុំមុខនៅប្រទេសកម្ពុជាទើបបានធ្វើឲ្យមហាជនលើកឡើងថាលោកព្រៀបស្វាត់គឺជាតួឯងប្រចាំកាឡាក់ស៊ីចំណែកឯលោកខេមគឺជាតួរងមូលហេតុបែបនេះគឺដោយសារតែលោកព្រៀបស្វាត់មានអាយុច្រើនចំណែកឯលោកខេមមានអាយុតិចជាងហើយក៏នៅមានឱកាសជាច្រើនសម្រាប់កសាងកេរ្តិ៍ឈ្មោះជាច្រើនឆ្នាំបន្តទៀតចំណែកលោកព្រៀបស្វាត់ចិត្តចូលហាហើយ ដូច្នេះទើបកាឡាក់ស៊ីជាយឹមលើកលោកព្រៀបស្វាត់ជាងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា